សួរតតិកណានុបទាននេះកើតឡើងអីកើតឡើងទឹកចិត្តរបស់កូនចៅដែលនឹករលឹកឃើញគុណឧបការៈរបស់លោកនោះមិនដាច់នៅក្នុងចិត្តហ្នឹងនឹករលឹកដល់លោកបានជាមានកម្មវិធីបុណ្យថ្ងៃនេះក៏គេហៅថាកតវេទីកតវេទីតានេះគឺធ្វើតបកតញ្ញូក្រិនដែលយើងអង្គុយគិតទៅរំពឹកឃើញដឹងថាលោកមានគុណមានឧបការៈមកលើកូនប្រុសកូនស្រីនឹងសពបែបសពយ៉ាងទាំងអស់ប្រកបដោយមេត្តាធម៌របស់លោកនេះគេថារលឹកគុណព្រោះដល់រលឹកនេះហើយនេះបានធ្វើកតវេទីតាធម៌នេះធ្វើតិកណានុបទានបុណ្យថ្ងៃនេះដើម្បីឧទ្ទិសជូនទៅលោកវាមានពីរចំណែកមួយកតញ្ញូគ្រាន់តែនឹករលឹកឃើញការងារដ៏ល្អរបស់ព្រះលោកតែធ្វើមកលើកូនប្រុសកូនស្រីតែអញ្ចឹងកូនចៅទាំងអស់ហ្នឹងគាត់ធ្វើកតវេទីតាធម៌ឆ្លើយតបធ្វើជាទានដើម្បីឧទ្ទិសជូនទៅលោកនេះសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយជ្រាបពីកាលដែលលោកមានជីវិតរស់នៅជាមនុស្សដូចគ្នាកូនចៅប្រុសស្រីទាំងអស់បានតបគុណឧបការៈរបស់ព្រះលោកគឺដោយជូននៅទេយវត្ថុគ្រឿងសម្រាប់ប្រើប្រាស់មានសម្ពុតខោអាវម្ហូបអាហារកន្ទេលក្រែខ្នើយពូកអីជាដើមជូនដល់លោកវេលាដល់លោកមានជំងឺក៏ទិញថ្នាំយកមកព្យាបាលលោកឬក៏នាំទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលរោគរបស់ព្រះលោកហ្នឹងនេះលោកមានជីវិតរស់នៅគឺធ្វើតបគ្នាទៅវិញទៅមកនោះឃើញទាំងអស់គ្នាបងលុះដល់វេលាដែលលោកលះលោកទៅហើយអត់មានពិធីណាទៀតទេមានតែធ្វើតិកណានុបទាននឹងដើម្បីឧទ្ទិសជូនទៅលោកនឹងបងនេះបានក្នុងថ្ងៃនេះលោកអ្នកម្ចាស់កម្មវិធីបុណ្យលោកធ្វើកតវេទីតាធម៌មានធ្វើបច្ច័យ4ដាបាំងស្គលពឹស្ដា7ចប់ដើម្បីនឹងឧទ្ទិសជូនទៅលោកវិធ្វើទេសនាក្នុងឱកាសបុណ្យតិកណានុបទាននឹងបុណ្យឧទ្ទិសជូនចំពោះឧបាសកឧសយនិងឧបាសិកាអ៊ុនយាយក្នុងការនេះអាត្មាភាពសូមលើកយកពីបច្ច័យ4មកសម្ដែងចែកជូនដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ព្រោះយើងអ្នកកាន់ពុទ្ធសាសនានេះអត់ទាន់យល់ដឹងអីសពគ្រប់ទាំងអស់ដោយញោមញាតិគ្រប់គ្នាទាំងអស់តែងធ្វើបុណ្យបច្ច័យ4ប្រគេនចំពោះព្រះសង្ឃហើយបច្ច័យ4នឹងញោមញាតិខ្លះក៏បានដឹងថាមានអីខ្លះញោមញាតិខ្លះអត់ដឹងទេឬគេថាបច្ច័យ4ក៏បច្ច័យ4គេទៅញោមញាតិស្ដាប់ទេលោកអាចារ្យកាលណាចប់កម្មវិធីហើយលោកតែងប្រវត្តិណាខ្ញុំករណានឹងជាតំណាងលោកអ្នកម្ចាស់ដើមបុណ្យឯកឧត្តមលោកជាទាវក៏សំទានប្រវត្តិណានៅបច្ច័យទាំងឡាយ4ចំពោះបករណាម្ចាស់បើបករណាខ្វះខាតបច្ច័យណាមួយក៏សូមអតិអំពីខ្ញុំករណាជាអ្នកតំណាងហ្នឹងនឹងចាត់ចែងប្រគេនតម្រូវទៅតាមសេចក្តីត្រូវការតែងប្រវត្តិណាអញ្ចឹងជាងការលោកអាចារ្យខ្លះក៏ប្រវត្តិណាថាវណ្ណាបច្ច័យ4មានជ័យវបិណ្ឌបាតសេនាសនៈទីលានភេសជ្ជៈក៏រាប់ទាំង4អញ្ចឹងប្រគេនចំពោះព្រះសង្ឃខ្វះខាតបច្ច័យណាមួយប្រាប់មកគេនឹងចាត់ចែងនៅបច្ច័យនោះប្រគេនដល់ប្រកាសណាដែលខ្វះខាតនោះព្រោះដល់អញ្ចឹងញោមញាតិពុទ្ធបរិស័ទនឹងនឹកស្មានតែបច្ច័យ4នឹងត្រូវការប្រើប្រាស់តែព្រះសង្ឃទេ។ ណែតែហ្នឹងឯងបើដែលខ្វះខាតខ្លាំងតាមពិតទៅញោមញាតបច្ច័យ4នេះវាត្រូវការទាំងព្រះសង្ឃត្រូវការទាំងញោមញាតពុទ្ធបរិស័ទជាក្រហក៏ត្រូវការវិបច្ច័យ4នឹងមិនមែនត្រូវការសម្រាប់តែអ្នកកាន់ពុទ្ធសាសនាទេញោមញាតសម្លឹងមើលមនុស្សនៅលើពិភពលោកទាំងអស់ជាតិណាក៏ជីវិតទាក់ទងនឹងបច្ច័យ4ដែរខ្ញុំមើលជាតិណាមួយដើរលែងខ្លួនទៅទេនឹងមានសម្ពត់ខោអាវបិទបាំងខ្លួនអានេះបច្ច័យទី1ប្រសង់ត្រៃចីវរញោមញាតសម្ពត់ខោអាវបច្ច័យទី2ប្រសង់គឺអាហារបិណ្ឌបាតញោមញាតគឺបាយសម្លទី2បច្ច័យទី3ប្រសង់កុសលាវិហារញោមញាតផ្ទះសម្បែងគេហដ្ឋានបច្ច័យទី3ណាបច្ច័យទី4ថ្នាំជាបារោគវេលាដែលយើងមានជំងឺរោគាណាគ្រាន់តែគ្រុនក្តៅខ្លួនបន្តិចបន្តួចរត់ទៅរកថៃលីណុលប៉ារ៉ាយកមកលេបមិនណាឈឺហើយនៅឲ្យវាសងំឲ្យវាជាខ្លួនឯងមិនមានទេបងត្រូវតែរកថ្នាំមករងាប់ជំងឺរោគាបើជំងឺនោះខ្លាំងនោះទៅមន្ទីរពេទ្យទៅព្យាបាលនេះញោមញាតវត្ថុ4យ៉ាងនេះណាឲ្យតែមនុស្សនៅលើផែនដីត្រូវការទាំងអស់បើពីមុនញោមញាតឲ្យតែលឹកតែបច្ច័យ4ស្មានតែប្រសង់ទេលោកត្រូវការប្រើប្រាស់តែញោមញាតត្រូវការប្រើប្រាស់ដូចគ្នាដែរអត់បានគិតទេនេះធ្វើអតិស្រណៈអាត្មាចង់បញ្យល់ពីបច្ច័យ4នោះឲ្យញោមញាតយល់អស់គ្នាស្មើគ្នាទាំងអស់ឥឡូវអាត្មាជម្រាបញោមញាតថាមិនត្រូវការតែប្រសង់និងពុទ្ធបរិស័ទឥឡូវញោមញាតក៏លេខមើលទៅជាតិណានៅលើពិភពលោកមើលបារាំងមើលជប៉ុនមើលចិននៅដែលមកស្រុកខ្មែរយើងអ្នកណាដែលមិនជាប់ទាក់ទងនឹងបច្ច័យ4ញោមមើលមកស្មើគ្នាទាំងអស់នេះធ្វើនឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់បណ្ឌភាសាបាលីលោកថាបច្ច័យថាហេតុវត្ថុ4យ៉ាងហ្នឹងជាហេតុបំបត្តិសេចក្តីអន្តរាយទុក្ខវេទនាឲ្យបាត់ទៅធ្វើសេចក្តីសុខមង្គលសិរីសួស្តីឲ្យកើតមានដល់ជីវិតរបស់មនុស្សបច្ច័យ4គឺជាហេតុហ្នឹងឯងនេះសូមឲ្យញោមញាតជ្រាបញោមញាតគិតមកបើញោមញាតខ្វះបច្ច័យ4ជីវិតអត់បានសុខទេណាអត់បានសួស្តីសុភមង្គលទេណាតើតែមានជីវិតណាតើតែមានបច្ច័យហ្នឹងគ្រប់គ្រាន់បរិបូរណ៍ប្រើប្រាស់ក៏បានជីវិតមានសុខភាពមង្គលសិរីសួស្តីនៅក្នុងរបស់4យ៉ាងហ្នឹងឯងនេះសូមឲ្យញោមញាតជ្រាបអំពីបច្ច័យ4បានព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាបព្វជិតនិងក្រហទាំងពីរនេះបព្វជិតគឺអ្នកបួក្រហគឺញោមញាតពុទ្ធបរិស័ទត្រូវអាស្រ័យគ្នាទៅវិញទៅមកឲ្យព្រមគ្នាអត់ទើសតេងកេងកងឆ្លោះប្រកែកគ្នាទេបែកបាក់គ្នាទេរវាងបព្វជិតនិងក្រហនេះព្រះអង្គលោកសម្ដែងអញ្ចឹងព្រោះពួកបព្វជិតបានទទួលចីវរបច្ច័យអំពីញោមញាតបរិស័ទបានទទួលអាហារបិណ្ឌបាតពីញោមញាតជាក្រហបានទទួលសេនាសនៈកត់ក្តីព្រះវិហារទាំងបានគឺញោមញាតធ្វើប្រគេនទាំងអស់ឲ្យវិលាតឲ្យឈឺញោមញាតប្រគេនថ្នាំទីសម្រាប់ជាបារោគរបស់4យ៉ាងជាគ្រឿងកំចាត់នៅសេចក្តីវិនាសកុំឲ្យកើតមានដល់អ្នកបួសបើញោមញាតមិនជ្រះថ្លាប្រគេនលោកទេអ្នកបួសអត់នៅបានទេញោមញាតសើអស់ហើយអត់មានសល់ទេអត់មានប្រសង់ណានៅមួយទេហ្នឹងអានេះសូមឲ្យញោមញាតយល់ព្រោះប្រសង់លោកមិនអាចធ្វើស្រែធ្វើចំការចិញ្ចឹមគោចិញ្ចឹមក្របីជំនួញជើងប្រែដែលញោមអត់មានបានទេនេះសម្រាប់ពុទ្ធសាសនាថេរវាទយើងហ្នឹងបើពុទ្ធសាសនាមហាយានគេធ្វើបានគេធ្វើជំនួញជួញប្រែលក់ដូរទៅកម្រៃវាបានចំណេញ។ ទោះបីប្រសក់មិនជួយគេក៏គេរស់បានដែរ ព្រោះគេមាន តែយើងថេរវានេះអត់មានទេ។ បានពុទ្ធលោកថា បព្វជិតបានទទួលគ្រឿងបច្ច័យ4 ដែលធ្វើមិនអោយសេចក្តីអន្តរាយនឹងកើតមានដល់អ្នកបួសនោះ ពីញោមញាតជាក្រហត្រង់ហ្នឹង។ ញោមញាតមានគុណលើព្រះសង្ឃច្រើនណាស់ណាញោមញាត បើញោមញាតអត់យល់ទេ ពីមុនអត់ដឹង ថ្ងៃនេះអាត្មាប្រាប់ញោមញាតមានគុណទៅលើព្រះសង្ឃច្រើនណាស់ ព្រោះញោមញាតចិញ្ចឹមបច្ច័យ4ដល់ព្រះសង្ឃ ដូចជាថែរក្សាពុទ្ធសាសនាឲ្យគង់វង្សនៅ។ បើញោមមិនជួយជ្រះថ្លាក្នុងបច្ច័យ4ទេ ព្រះសង្ឃលោកសិស្សអស់ ពុទ្ធសាសនាសាបសូន្យអស់លីងហើយបង អត់មើលឲ្យឃើញតែមានតែរូបពុទ្ធបដិមាហ្នឹងណោះ ក៏នៅឃើញតែលោកមាននិយាយអីកើត មានតបតឲ្យញោមញាតកើតបាន។ ព្រះសង្ឃនឹងឯងណាញោមញាត ដែលលោកត្រង់ភេទជាព្រះសង្ឃ ហើយលោកសិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌នៅក្នុងគម្ពីរបត្រៃបិដក លោកយកមកសម្ដែងប្រាប់ញោមញាត។ ញោមញាតមានជាសទ្ធាចេតនាសាងគម្ពីរបត្រៃបិដកមកប្រគេនព្រះសង្ឃគ្រប់តវត្ត បើខ្លួនឯងអត់បានរៀនបានមើលទេ គេជ្រះថ្លាព្រះសង្ឃទេ លោកអ្នករៀន លោកទទួលយកគម្ពីរបត្រៃដែរ លោកសិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌ដែលមានក្នុងបត្រៃបិដក ចេះចាំ ហើយលោកមកសម្ដែងប្រាប់ញោមញាតអំពីទាន អំពីសិល អំពីសមាធិ អំពីបញ្ញា។ ញោមញាតបានស្ដាប់ធ្វើទេសនារបស់ពន្លោក ឬក៏ធ្វើធម្មសាកចាការសាកសួរគ្នាទៅ បានយល់ពុទ្ធសាសនា អភិធីធ្វើទានយ៉ាងម៉េច រក្សាសិលយ៉ាងម៉េច ចម្រើនសមាធិយ៉ាងម៉េច ចម្រើនវិបស្សនាបញ្ញាទៅធ្វើម៉េច ចេះដឹងតាមរយៈព្រះសង្ឃដែលលោកប្រាប់បាន។ តអ្នកទាំងពីរនេះញោមញាតមានគុណរវាងគ្នាទៅវិញទៅមក ញោមញាតមានគុណលើព្រះសង្ឃ ព្រះសង្ឃក៏មានគុណទៅលើញោមញាត ផ្ដល់ដល់គ្នាទៅវិញទៅមក បានថែរក្សាពុទ្ធសាសនានេះឲ្យគង់វង្សនៅបានដល់បច្ចុប្បន្នហ្នឹង។ ជាងញោមញាតឈប់ប្រគិនបច្ច័យ4មកមិនអស់ លោកវត្តកងតនឹងហ្នឹងក៏អស់នៅតែវត្ត តែអានឹងរឿងជាក់ស្ដែង តើញោមញាតមិនឃើញថាអាត្មានិយាយ ញោមញាតយល់ថាអញ្ចឹងដែរ តើអត់បាយឆាន់អត់អីនៅណាបានបូមសឹកទៅអស់ សឹកទៅនៅជាមួយញោមញាតលេងអត់ នេះវត្តកងតនឹងក៏នេះលលីងអត់មានអី មានតែវត្តទៅទេនឹង ពុទ្ធសាសនាអន្តរធានណៃបាត់បង់ប្រសង់ហើយ ដែលជារូបភាពបង្ហាញដល់ញោមញាតហ្នឹងហើយ។ បរតនត្រ័យក្នុងពុទ្ធសាសនាមាន3 ទី1គឺពុទ្ធរតនៈ ព្រះពុទ្ធរតនៈ ព្រះពុទ្ធជាមនុស្សដូចតែយើងដែរញោមញាត មើលមកព្រះពុទ្ធមិនមែនទេវតាប្អិនប្រព្រំទេ មនុស្សដូចតែគ្នានោះ។ ស្រុកលោកនៅនេប៉ាល់កុបិលភហ្នឹង មកថ្ងៃគេហៅនេប៉ាល់ ពីសម័យពុទ្ធហៅកុបិលភ មានវាំងមានប្រាសាទអី លោកមានប្រពន្ធមានកូន មនុស្សដូចតែគ្នាអញ្ចឹងហើយ។ ព្រះពុទ្ធដល់លោកទៅបួសទៅបព្វជិទៅ លោកបានត្រាស់ដឹងជាពុទ្ធឡើងមានបញ្ញា ឈ្មោះតាពុទ្ធៈនេះ លោកអ្នកដែលត្រាស់ដឹងនៅធ្វើដែលជាន់ខ្ពស់ ឲ្យសច្ចធម៌ពុទ្ធោនោះ ព្រះអង្គទ្រង់បានត្រាស់ដឹងនៅចតុរារិយសច្ច គឺសច្ចធម៌។ ចតុរារិយសច្ច សច្ចធម៌នេះនៅលើផែនដីនេះ ខុសអំពីពុទ្ធមួយរូបអត់មាននរណាដឹងបានទេ។ នៅប្រទេសឥណ្ឌានឹងមានពួកគណៈច្រើនណាស់ មានព្រាម មាននិក្រុន អញ្ញដេរថៃ សបៃបរពាជក់ ពួកជដិល សតកណាចាមួយមួយ អ្នកស្វែងរកធ្វើហ្នឹងដែរ ត្រាស់ដឹងដែរ បើរកអត់ឃើញ។ មានព្រះពុទ្ធមកព្រះអង្គដែលមានបញ្ញាដល់ឆ្នើមចម្បងជាងមនុស្សទេវតាទាំងអស់ លោកត្រាស់ដឹងនៅសច្ចធម៌ហ្នឹង ព្រោះនេះជាធ្វើជាន់ខ្ពស់ដែលចេញញោមញាតអ្នកបដិបត្តិទៅនឹងចេញរួចចាកទុកបានហ្នឹង។ អរិយមគ្គអដ្ឋង្គិកមគ្គនេះមិនណាដឹងទេ មែប្រពន្ធ ដល់ប្រពន្ធលោកត្រាស់ដឹងហើយ លោកមកសំដែងប្រាប់ញោមញាតហ្នឹង ស្គាល់ផ្លូវដើម្បីរំដោះខ្លួនចេញពីទុក្ខហ្នឹង ឲ្យយើងបដិបត្តិ មាននៅសពថ្ងៃនៅក្នុងគម្ពីរបត្រៃបិដកនេះ ញោមញាតដឹងដោយសារប្រសង់លោកអ្នកប្រាប់ហើយ។ ទី2 ធម្មរតនៈ គឺព្រះធើ ព្រះធើហ្នឹងមានតែឈ្មោះទេ អត់មានរូបទេ មកនៅក្នុងគម្ពីរបត្រៃបិដក ព្រោះជាសាសនៈធឿដែលព្រះពុទ្ធលោកសម្ដែងប្រាប់ ដើម្បីឲ្យយើងបរិស័ទហ្នឹងបដិបត្តិដើរតាមផ្លូវហ្នឹង។ ទី3 សង្ឃរតនៈ សង្ឃរតនៈនេះមានពីរ មួយហៅថាអរិយសង្ឃ ពីរហៅសមតិសង្ឃ។ បរិយសង្ឃឥឡូវអស់ហើយ លោកបរិនិព្វានអស់ហើយ មិនមានទេ។ ព្រះសង្ឃសប្តាហ៍នេះគេហៅថាសមតិសង្ឃ សង្ឃដែលលោកមានកិលេសក្រោធគ្រាត ដោយតែញោមដែលមានលោភៈ ទោសៈ មោហៈ រាគៈ មានដូចតែគ្នាគ្រប់សង្កត់ គេហៅថាសមតិសង្ឃ។ តែលោកបានបព្វជិ បានបួសឧបសម្ភារ លោកសិក្សានៅព្រះបរិយត្តិធម៌ហ្នឹងហើយ លោកចេះដឹង នោះយកមកអប់រំបន្ទុំកាយវាចាចិត្តរបស់ផងលោក ហើយលោកឆ្លៀតឱកាសដើម្បីសម្ដែងធម៌ប្រាប់ដល់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នា។ លោកក៏មិនទាន់អស់កិលេស ញោមញាតក៏នៅមានកិលេស បើប្រសងលោកឆ្លៀតប្រាប់ញោមញាតដើម្បីឲ្យបដិបត្តិ ដើម្បីរំលត់កិលេសដូចតែគ្នា។ នេះនៅវត្តកងតនិនមានពុទ្ធិកសិក្សាហ្នឹង វត្តណាដែលមានសាលាពុទ្ធិកសិក្សានេះសំខាន់ណាស់ណាញោមញាត។ សូមឲ្យញោមញាតលោកអាចារ្យគណៈកម្មការចំណោះជើងវត្តជួយជ្រោមជ្រែងដល់លោកគ្រូចៅអធិការផង នៅបច្ច័យ4ហ្នឹង។ លោកគ្រូទៅរងកឲ្យណាបានមកចិញ្ចឹមបាន តែញោមញាតជ្រះថ្លា ញោមញាតចិញ្ចឹមនៅប្រសង់ដែលរៀនដូចជាថែរក្សាសាសនាឲ្យគង់វង្ស នៅមានប្រសង់ឲ្យលោករៀនបរិយត្តិធម៌ចេះដឹងមកសម្ដែងប្រាប់ញោមញាត ពោនេះគេថាថែរក្សាពូជពងវងត្រកូលនៃសាសនាឲ្យមានស្ថិរភាពនៅ គឺព្រះសង្ឃនឹងឯង។ ខ្ញុំជាអស់ព្រះសង្ឃឥឡូវអស់ហើយពុទ្ធសាសនា យើងអត់មានឃើញអីទេ។ បងបានព្រះសង្ឃទៅបីលោកនៅមានកិលេសក្រោធគ្រា ក៏ជាតំណាងពុទ្ធសាសនាឲ្យញោមញាតកលេចឃើញ អូ នឹងព្រះសង្ឃពុទ្ធសាសនា ហើយញោមញាតជ្រះថ្លា ហើយព្រះសង្ឃហ្នឹងជាស្រែបន បញ្ញខេតាំងហ្នឹងជាស្រែបន ហើយញោមញាតយកពូជមកសាបព្រោះក្នុងស្រែបនហ្នឹង គឺរបស់4យ៉ាងហ្នឹងឯងជាពូជយកមកសាបព្រោះធ្វើទានហ្នឹងក្នុងស្រែបនហ្នឹង បានញោមញាតក៏បានអានិសង្សហ្នឹងសាបព្រោះពូជឲ្យបានផលផ្លែផ្កាត្រឡប់ទៅញោមញាតវិញ អាចឲ្យញោមញាតមានទ្រព្យមានសម្បត្តិ អាហ្នឹងជាពូជជាផលដែលយកមកសាបព្រោះក្នុងស្រែហ្នឹង តាមបានញោមញាតនេះបានថាភាគីទាំងពីរមានគុណដល់គ្នាទៅវិញទៅមក ញោមមានគុណលើព្រះសង្ឃ ព្រះសង្ឃមានគុណលើញោម ផ្ដោះនេះសំដែងធ្វើប្រាប់ញោម ញោមញាតស្ដាប់ហើយយកទៅបដិបត្តិ ពោដើម្បីនឹងបានទៅកាន់សុគតិខាងក្រោយ នឹងបានទៅស្ថិតក្នុងទេវលោក រីករាយក្នុងទេវលោកបាន ព្រោះព្រះសង្ឃលោកសំដែងធ្វើប្រាប់ញោមញាតហ្នឹងឯង។ ទាំងពីរនាក់នេះបែកបាក់គ្នាអត់បានទេណាលោកអាចារ្យគណៈកម្មការ អត់បានទេហើយ អាចារ្យគណៈកម្មការនិងព្រះគ្រូចៅអធិការទាំងអស់ណា ញោមញាតខាងក្រៅគេអត់ដឹងទេ ចាំតែលឺលោកអាចារ្យគណៈកម្មការពេលនេះថាវត្តខ្វះអីខ្វះអី គេជ្រះថ្លាជួយមកបងតាមរយៈលោកអាចារ្យគណៈកម្មការនឹងឯង។ អានេះគេថាមានគុណយ៉ាងចេះ ត្រូវថែរក្សាគ្នា កុំទើសតេងឆ្លោះប្រកែកគ្នាណាញោមណា។ ត្រូវដែកនេះវត្តកំតំណឹងនេះបោហើយ បើនឹងកុំឲ្យសោះ បើតើរូបនេះបានកុំស្កាងរុងរឿងបាន។ បើនេះនិយាយអំពីរតនត្រ័យក្នុងពុទ្ធសាសនាហ្នឹង ព្រោះញោមញាត បានផ្ដល់បច្ច័យ4ជូនប្រគេនលោកលោកបានផ្ដល់ធ្វើជូនដល់ញោមញាតិពុទ្ធបរិស័ទផងបានពុទ្ធសាសនាគង់វង្សនៅបានហើយនិយាយពីបច្ច័យ4នេះញោមញាតិយល់ហើយញោមញាតិតែបច្ច័យ4នឹងញោមដែលប្រគេនបច្ច័យ4ដល់ព្រះសង្ឃក៏ត្រូវការប្រើបច្ច័យ4ខ្លួនឯងដែរតាមបានទេហ៎អើញោមញាតិយល់អញ្ចឹងព្រោះជីវិតរបស់មនុស្សដែលបានសុខស្រួលដោយសារមានបច្ច័យ4គ្រប់គ្រាន់ប្រើប្រាស់តែខ្វះបច្ច័យ4ហ្នឹងហើយជីវិតអត់បានសុខទេញោមញាតិវិញយើងញាតិមើលមកមនុស្សនៅក្នុងស្រុកកងតានឹងណាយើងមើលមនុស្សអត់ស្មើគ្នាទេណាអ្នកខ្លះគេមានបច្ច័យ4នៅថ្កុំថ្កើងឧត្តមឧត្តមអាគេមានសម្ពុតខោអាវក៏ល្អស្លៀកពាក់គេមានម្ហូបអាហារក៏ល្អប្រណិតឆ្ងាញ់ពិសាម្ដងម្ហូប3 4មុខអគេមានផ្ទះសម្បែងនៅក៏ល្អប្រទេសថ្មសសរឥដ្ឋវីឡាអគេមានយានយន្តជិះអគេវេលាមានជំងឺនៅគេព្យាបាលរោគនៅក្នុងពេទ្យកងតំណែងនេះមិនជាគេទៅភ្នំពេញទៅពេទ្យកាឡាម៉ែតទៅពេទ្យអីហ្នឹងឬក៏អ្នកដែលមានត្រឹកក៏គេចេញទៅក្រៅប្រទេសទៅព្យាបាលជំងឺទៀតពេលអ្នកខ្លះទៀតអត់ទេណាញោមញាតិក្រខ្សត់ក្រខ្សត់សំបីតែសម្ពុតខោអាវក៏គ្មានសម្ពុតខោអាវណាស្អាតល្អប្រើប្រាស់នៅថ្ងៃនេះមានខោអាវទៅជុះគេលក់ហ្នឹងអាត្មាសម័យអាត្មាអត់មានទេខោអាវទៅជុះឬគេនិយាយតែខោអាវទៅជុះខោអាវទៅជុះស្អីចេះលោបសួរគេថាម៉េចខោអាវទៅជុះតែខោអាវជុះរបស់ចាស់ចាស់ហ្នឹងអត់ដែលអ្នកមានគេស្លៀកទៅម្ដងពីរដងទៅគេឲ្យមកជាទៀនយកបោកទៅគេយកទៅលក់ទៅកោកំណោទៅលក់បើកាលណាអ្នកដែលទៅទិញចាប់ឡើងទៅជុះចឹងមកអាណាត្រូវចាត់ថាអូចឹងណាក៏ឲ្យទៅជុះហើយមកសម្រាប់ខោមួយអាវមួយ 20000 30000 អីមិនមានថ្លៃអីសម្រាប់តែយកមកបិទបាំងរាងកាយការពារអាមុះសុចស្រាំងស្រួយក្អែកខ្ទួយការពារកម្ដៅល្ងាខ្យល់អីប៉ុណ្ណឹងឲ្យតែមានប៉ុន្តែវាអត់ល្អប្រណិតទេណាដូចញោមញាតមើលអ្នកមានគេនេះសម្ពុតល្អសត្វទៅហូលប្រមួងចរបាប់អីណាស្អីអីសម្ពុតវាខុសគ្នាអញ្ចឹងគ្នាអ្នកក្រក៏បិទបាំងរាងកាយឲ្យតែចិត្តហើយសម្ពុតអត់ដែលល្អថ្លៃថ្នូរនេះញោមញាតយកមកស្លៀកដណ្ដប់ទៅដូចជួយធ្វើឲ្យញោមញាតមានសោភ័ណភាពកាន់តែល្អកាន់តែស្រស់ឡើងវាជំនួយយ៉ាងទៀតបងនេះអញ្ចឹងនេះសម្រាប់គ្រឿងខោអាវស្លៀកពាក់ចុះមកហូបអាហារអ្នកដែលក្រខ្សត់ណាគ្នារោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកបានថ្ងៃនេះខ្វះស្អែកបានស្អែកខ្វះខានស្អែកវាអត់បានសោកទេជីវិតគ្នាហ្នឹងរកទៅវាខ្វះចិញ្ចឹមជីវិតខ្លួនឯងផងចិញ្ចឹមប្រពន្ធផងចិញ្ចឹមកូនផងវាខ្វះហើយជីវិតមានបានរីករាយណាកើតញោមញាតិហើយជីវិតរស់នៅតង់សេចក្តីស្រពើបស្រពោនកើតទុករកពេលរីករាយអត់បានទេនេះសូមឲ្យញោមញាតិជ្រាបអញ្ចឹងវិញមនុស្សអ្នកមាននិងអ្នកក្រញោមញាតិក៏ឃើញអស់អ្នកមានគេមានទ្រព្យសម្បត្តិឲ្យជាអ្នកក្រអត់ទ្រព្យអត់សម្បត្តិតែញោមញាតិអត់បានដឹងថាហេតុពីអីទេមិនដែលបានរកហេតុទេគាត់ថាក្រមានអត់ដឹងហេតុពីអីអ្នកដែលគេមានទ្រព្យសម្បត្តិញោមញាតិគេមានបញ្ញានឹងកើតពីការរៀនការសូត្រទៅរៀននៅសាលាហ្នឹងចំណេះវិជ្ជាដែលចេញពីសាលាមកធ្វើឲ្យគេមានបញ្ញាយល់ដឹងខុសត្រូវអត់ជីវិតគេល្អប្រសើរគេរកទ្រព្យរកសម្បត្តិអីក៏បានធ្វើមន្ត្រីរាជការទៀតក៏បានឲ្យសម្រាប់អ្នកដែលក្រខ្ញុំមានដឹងអី ញោមញាតដឹងថាអ្នកក្រប៉ាត់អត់ដឹងហេតុតែរឿងអីបានក្រថាមកពីល្ងងញោមញាតអ្នកនោះល្ងងតែលឃើញស្គាល់ហេតុស្គាល់ផលយ៉ាងណាពុទ្ធសាសនារួចសម្រាប់សេចក្តីល្ងងនៃញោមញាតព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកឲ្យយើងទាំងអស់គ្នាកំចាត់លុបបំបត្តិសេចក្តីល្ងងសេចក្តីល្ងងនេះជាសត្រូវរបស់ពុទ្ធសាសនាញោមញាតនេះទេអរិយៈទោសៈមោហៈឬលោភៈទោសៈមោហៈពុទ្ធលោកឲ្យកំចាត់សត្វកិលេសធំធំមោហៈនឹងជាឈ្មោះនៃសេចក្តីល្ងងញោមញាតឈ្មោះនៃសេចក្តីល្ងងមោហៈជាឈ្មោះរបស់អវិជ្ជាហ្នឹងនេះកាលណាញោមញាតណាមានអវិជ្ជាសេចក្តីល្ងងកើតមានហើយជីវិតនឹងស្ងួតស្ងប់កើតទុក្ខរហូតដល់ថ្ងៃស្លាប់អត់បានសប្បាយរីករាយទេនេះសូមឲ្យញោមញាតជ្រាបអាស្រ័យហេតុនេះញោមញាតពុទ្ធបរិស័ទនៅស្រុកកងតនឹងហ្នឹងម៉ែឪជាដូនជាតាគ្រប់គ្នាទាំងអស់សូមធ្វើម៉េចបញ្យល់ចៅបញ្យល់កូនប្រុសកូនស្រីនៅតូចកំពុងបំពេញការសិក្សារៀនសូត្រសូមឲ្យរៀនសូត្រឲ្យបានដល់ត្រើយត្រាននៃវិជ្ជាសប្តាហ៍វាមានកម្រិតត្រើយត្រាននៃវិជ្ជាគឺថ្នាក់បណ្ឌិតញោមញាតអានឹងចប់ហើយបងតែដល់បណ្ឌិតគឺចប់គ្រប់ផ្នែកមានបរិញ្ញាបត្រមានអនុបណ្ឌិតមានបណ្ឌិតអត់មានក្តាស់គេសរសេរបញ្ជាក់យើងទៅសុំធ្វើកិច្ចការងារអីគេគេសួរឯងរៀនអីយើងឲ្យសញ្ញាបត្រឲ្យគេមើលគេឃើញឲ្យយើងកម្រិតបរិញ្ញាបត្រយើងកម្រិតអនុបណ្ឌិតគេបណ្ឌិតកាលណាក្រោមគេយើងធ្វើការបណ្ឌិតគេគ្រប់គ្រងយើងហើយយើងអត់បានធ្វើមេគេកើតទេតែបានទេញោមញាតបានធ្វើយ៉ាងណាសូមលោកយាយលោកតាហើយនឹងលោកពុទ្ធនិងម្ដាយធ្វើម៉េចឲ្យកូនចៅរៀនសូត្រឲ្យដល់ត្រើយត្រាននៃវិជ្ជាកាលណារៀនដល់បានវិជ្ជាថ្នាក់បណ្ឌិតហើយកូនចៅរបស់យើងមានសមត្ថភាពដូចជាឪពុកម្ដាយឲ្យទ្រព្យសម្បត្តិឲ្យបុណ្យស័ក្តិនៅនឹងស្រេចហើយគេយកបញ្ញាហ្នឹងឯងទៅធ្វើការបានបុណ្យបានស័ក្តិមានទ្រព្យមានសម្បត្តិលោកឪពុកអ្នកម្ដាយណាដែលស្អប់កូនហ្នឹងស្រឡាញ់កូនបើស្មានតែលោកឪពុកអ្នកម្ដាយទៅលើកកូនឲ្យធ្វើចៅហ្វាយខេត្តបានអត់ទេណាបងលើកកូនឲ្យធ្វើរដ្ឋមន្ត្រីបានអត់ទេតែលកូនគេមានសមត្ថភាពខ្លួនគេមានបញ្ញាមានវិជ្ជាគេធ្វើបានសម្បត្តិទ្រព្យគេរកបានបុណ្យស័ក្តិក៏គេធ្វើបាននឹងបានតែពុទ្ធសាសនាសំដៅទៅលើខ្លួនទីពឹងខ្លួនឯងអ្នកដទៃទៀតអត់ជួយយើងបានទេតែយើងមានសមត្ថភាពហើយបើលោកឪពុកអ្នកម្ដាយឲ្យកូនរៀនបានដល់ចាប់ចុងចាប់ដើមដល់បណ្ឌិតឲ្យទុកដូចជាឲ្យទ្រព្យឲ្យសម្បត្តិឲ្យយសឲ្យស័ក្តិនឹងស្រេចឲ្យយើងអត់ព្រួយទេម៉ែឪអត់ព្រួយទេដល់គេធំគេចេះគិតគូរគេមានបញ្ញាគ្រប់គ្រាន់ក៏ប៉ុន្តែបញ្ញាដែលកូនកើតមានហ្នឹងបានពីលោកឪពុកអ្នកម្ដាយទេដែលជួយជ្រោមជ្រែងឲ្យហ្នឹងតែហ្នឹងដែលកូនត្រូវដឹងគុណនឹងគ្រប់បែបយ៉ាងហ្នឹងបើគុំតែលោកជួយផ្ដល់ចំណេះយើងក៏អត់មានចំណេះវិជ្ជាចេះដឹងមានបញ្ញាអីទេនេះមហាករុណាគុណដ៏ធំធេងរបស់ព្រះលោកឪពុកម្ដាយដែលលោកស្រោចស្រង់យើងហ្នឹងបានចាកុំឲ្យប្រហែលទ្វេណាញោមញាតក៏តែមិនឲ្យកូនសូត្ររៀននៅអត់ចេញរួចពីស្រុកកងតនឹងហ្នឹងទេណាបងតើមានបញ្ញាចិត្តហ្នឹងបានចេញផុតពីកងតនឹងទៅនៅភ្នំពេញនៅអីណាទៅធ្វើមន្ត្រីរាជការបានលោកថាអ្នកដែលមានបញ្ញាដល់ព្រមដោយសេចក្តីដឹងឆ្លៀសក្នុងវិធីនៃវិធានការបុគ្គលនោះក៏បីនៅក្នុងរាជការបានគេទៅបំរើកិច្ចការរាជការបានតែល្ងងអត់ទៅបានទេតែឆ្លៀសយ៉ាងវៃនេះលោកប្រាប់ទាំងស្រេចបើអញ្ចឹងរឿងធំបំផុតនៅលើបញ្ញាញោមញាត ធ្វើម៉េចឲ្យយកបញ្ញាឲ្យបានសិនសម្រាប់កូនប្រុសកូនស្រីហើយព្រះសម្មាសម្ពុទ្ធលោកឲ្យតម្លៃដូចគ្នាស្រីនិងប្រុសតម្លៃដូចគ្នាបើដូនតាយើងពីដើមឲ្យតម្លៃតែមនុស្សប្រុសទេកូនស្រីអត់ឲ្យតម្លៃទេតែលីថាហ្នឹងណាឯងកូនស្រីឆ្វែចង្ក្រានមិនជុំចាំបបាក់ទៅរៀនណាឆ្ងាយទេប៉ុណ្ណឹងហើយអានឹងវាខុសអំពីពុទ្ធសាសនាពុទ្ធសាសនាលោកឲ្យតម្លៃដូចគ្នាញញាតិមើលព្រះសង្ឃក្នុងពុទ្ធសាសនាពួកភិក្ខុនិងភិក្ខុនីភិក្ខុលោកសង្ឃប្រុសភិក្ខុនីលោកសង្ឃស្រីលោកសង្ឃស្រីលោកសង្ឃប្រុសនេះសម័យពុទ្ធមានអេតតិកិជំនាញដូចគ្នាទាំងអស់អើព្រះសង្ឃប្រុសជាពហុសោតព្រះសង្ឃស្រីក៏ពហុសោតដូចតែគ្នាដែរអើព្រះសង្ឃប្រុសជាអ្នកមានបញ្ញាលោកសង្ឃស្រីក៏មានបញ្ញាដូចគ្នាដែរអើលោកសង្ឃប្រុសអេតតិកិខាងធម្មកថាសម្ដែងធម៌ទេសនាលោកសង្ឃស្រីក៏អេតតិកិសម្ដែងធម៌ស្មើដូចគ្នាលោកសង្ឃប្រុសមានរិទ្ធសម្ដែងរិទ្ធចូលឈានសមាបត្តិអីបានលោកសង្ឃស្រីក៏បានដូចគ្នាធ្វើបានដូចគ្នាទាំងអស់តម្លៃដូចគ្នាខ្ញុំញ៉ាំចិត្តមើលលោកថាមនុស្សប្រុសធ្វើឲ្យបានមនុស្សស្រីធ្វើបានដូចតែគ្នាហើយបច្ចុប្បន្ននេះសក្ខីភាពជាក់ស្ដែងខ្ញុំញ៉ាំមើលស្រុកខ្មែរយើងនោះមានមនុស្សស្រីធ្វើអភិបាលខេត្តមិនតែប្រុសណាមានស្រីធ្វើរដ្ឋមន្ត្រីក្រសួងវប្បធម៌រដ្ឋធ្វើប្រធានរដ្ឋសភាធ្វើរដ្ឋមន្ត្រីផ្នែកនេះនោះច្រើនណាស់ណាបងខ្ញុំយកសម្លឹងមើលតើដែលពុទ្ធលោកសម្ដែងថាស្រីនិងប្រុសនឹងធ្វើបានដូចគ្នាតើច្បាស់មិនច្បាស់បើខ្ញុំនិយាយបែបមើលតាមបានដូចតែគ្នាឲ្យតែមានវិជ្ជាមានចំណេះចេះដឹងនេះធំនឹងបញ្ញាអញ្ចឹងទេសនាថ្ងៃនេះសូមលោកយាយលោកតានៅស្រុកកងតានឹងហើយនឹងលោកពុកម្ដាយធ្វើម៉េចកុំឲ្យកូនល្ងងណាឲ្យរៀនឲ្យចេះឲ្យដល់ត្រាយជាករណីយកិច្ចដែលមេដាបិតាសង្គ្រោះកូនទី3ហ្នឹងឲ្យកូនរៀនឲ្យចេះដឹងតែកូនមានចំណេះចេះយើងអត់ព្រួយទេគេធំនៅគេចេះគិតចេះគូយើងចាស់ទៅគេថែរក្សាយើងគេដឹងគុណយើងទាំងយាយទាំងតាទាំងម៉ែទាំងឪអានេះអាត្មាសូមបញ្ជាក់អញ្ចឹងបើបានមកទេសនានៅស្រុកកងតនឹងវត្តកងតនឹងហ្នឹងបានមកម្ដងសូមសម្ដែងពីបច្ច័យ4ហ្នឹងព្រោះបច្ច័យ4នេះឲ្យតែមានបញ្ញាឲ្យរកបានគ្រប់គ្រាន់ណាតែល្ងងឲ្យខ្វះខាតរកអត់គ្រប់ទេនឹងពុទ្ធលោកសម្ដែងព្រោះនេះជាសាសនធម៌ដែលពុទ្ធលោកប្រាប់តែញញាតអត់យល់ទេសូម្បីតែបច្ច័យ4ឲ្យតែលឺបច្ច័យ4ឲ្យសម្រាប់តែព្រះសង្ឃទេបើខ្លួនឯងប្រើប្រាស់ដោយតែព្រះសង្ឃទាក់ទងបច្ច័យ4នេះអត់បានគិតទេបងយ៉ាហើយម្យ៉ាងទៀតលោកសម្ដែងប្រាប់ពីសេចក្តីល្ងងថាបុគ្គលដែលសាបសូន្យចាកបញ្ញាដល់ប្រសើរហើយនេះភាសាសពបរោះរបស់ពុទ្ធណាថាបុគ្គលដែលសាបសូន្យចាកបញ្ញាដល់ប្រសើរហើយស្ដាប់ទៅពីរោះប៉ុន្តែបើភាសាខ្មែរយើងថាល្ងងអាសាបសូន្យចាកបញ្ញាគឺល្ងងល្ងងពាក្យវាកំបត់ពេកណានិយាយទៅពាក្យវាកំបត់ពេកបើអត់ពីរោះវាធ្ងន់ពេកតែព្រះសម្មាសម្ពុទ្ធថាបុគ្គលដែលសាបសូន្យចាកបញ្ញាដល់ប្រសើរយើងស្ដាប់ទៅស្រួលពីរោះបើខ្លឹមសារគឺល្ងងបុគ្គលដែលសាបសូន្យចាកបញ្ញាដល់ប្រសើរហើយជីវិតដែលរស់នៅក្នុងមនុស្សនេះជួបនឹងសេចក្តីទុក្ខសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីក្តុកក្តួលក្នុងជីវិតដែលរស់នៅអត់មានពេលរីករាយទេកើតទុក្ខចញញាក់ដែររកព្រឹកខ្វះថ្ងៃរកល្ងាចខ្វះស្អែកខាងស្អែកវាខ្វះតែគ្រប់ជីវិតណារីករាយទៅបានញោមញាតមើលអ្នកមានអ្នកក្រនៅស្រុកតភពស្រុក កងតំណឹងមានទៅអត់អីខ្ញុំញាតមើលឃើញជីវិតរបស់គ្នាមានសេចក្តីសុខឯណាបើខ្ញុំឃើញគេតែឃើញតែបានគឺថានឹងវាក្រប្រុសអីថ្ងៃណាអាត្មាប្រាប់ថាក្រប្រុសល្ងងនឹងឯងបើអញ្ចឹងញោមញាតឲ្យកូនចៅឆ្លងឲ្យផុតសេចក្តីល្ងងរុញឲ្យរៀនតែទុកឲ្យល្ងងដូចតែអ្នកក្រនៅមុនហ្នឹងហើយបងអានឹងហេតុហ្នឹងបាទពុទ្ធលោកថាមានសេចក្តីទុក្ខក្នុងជីវិតដែលរស់នៅអត់បានសុខទេលុះបែកធ្លាយរាងកាយស្លាប់ទៅប្រកាសជាទៅកាន់អបាយភូមិទៀតខ្ញុំនិយាយគឺមកល្ងងជីវិតរស់នៅអត់បានសុខរីករាយស្លាប់អស់ហើយទៅកាន់អបាយភូមិទៅកើតនរកប្រែតទៀតខ្ញុំនិយាយមើលទោសនៃសេចក្តីល្ងងព្រោះខ្ញុំនិយាយឆ្ងល់ថាចាំមិនបានគ្រាន់តែល្ងងរងទុក្ខវេទនាក្នុងជីវិតជាមនុស្សដល់ស្លាប់ហើយធ្លាក់ទៅកាន់អបាយភូមិទៀតញោមញាតមនុស្សណាតែល្ងងក្រហើយលួចគេក៏លួចត្រូវគេបោកប្រាស់ទ្រព្យគេក៏បោកប្រាស់សត្វតែអំពើទុច្ចរិតប្រកបដោយកាយអញ្ចឹងអានឹងហេតុរួចនោះទៅដាក់ទ្រូទៅបងសំណាញ់ទៅអូសមកដាក់ច្រៀងត្រាំឲ្យសត្វតែគ្រឿងបាណាតិបាតដែលប្រពន្ធលោកហាមខ្ញុំគ្នាកិនមើលមកនេះទោសហ្នឹងបងប្រព្រឹត្តនៅអំពើអបាយមុខជួនកាលទៅប្រព្រឹត្តហៅមិច្ឆាជីវៈចំនួនខុស5យ៉ាងដែលប្រពន្ធលោកហាមចំនួនខុសទី3គឺសម្លាប់សត្វយកសាច់លក់ហ្នឹងញាតិអាចមើលទៅផ្សារភូមិតនឹងនេះផ្សារណាក៏មានមិនមានទាមានជ្រូកមានសាច់គោលក់ទៅណាបើមិនមនុស្សសម្លាប់ណាអ៊ុយសួនអ្នកមានគេទៅធ្វើអត់អំពើណាថាអ្នកមានអត់ធ្វើទៅគឺអ្នកក្រណាដែលទៅធ្វើតែក្រហើយសំកាត់សម្លាប់ហើយលក់ចិញ្ចឹមជីវិតហ្នឹងវាសត្វតែអំពើបាណាតិបាតដែលប្រពន្ធលោកហាមព្រមអំពើនឹងឯងញញាតិដែលស្លាប់ហើយទៅកាន់អបាយភូមិទៀតទោសទាំងពីរបរៈលោកយើងក៏មានទោសជីវិតអត់បានសោករស់ដោយទុក្ខវេទនាស្លាប់ហើយទៅកាន់អបាយភូមិទៀតទៅនរកប្រែតហ្នឹងវាធ្ងន់ជាងមនុស្សទៀតណាញោមញាតិនៅមនុស្សនេះក៏នៅកើតទុក្ខទេណាទៅកាន់ឋាននរកទៅសោយទុក្ខផលកម្មអាក្រក់នឹងផ្ដល់ឲ្យនឹងគ្មានដង្ហើមណាមួយធូរទេពួកនរកលោកសំដែងណាញោមញាតិក៏នៅដង្ហើមដកចូលស្រែកយោយចេញមកវិញក៏យោយវាទុកឈឺចាប់ចောက်ចាប់ពីផលកម្មរបស់ខ្លួនធ្វើនោះអត់មានដង្ហើមណាមួយតនេះទេលោកថាសំបីតែយកមកជុលទៅចាក់នឹងដៃញោមញាតយកមកជុលចាក់ដៃដកមកឃើញស្នាមប្រហោងមកជុលមានប្រហោងចន្លោះប៉ុណ្ណឹងសម្រាប់មនុស្សពួកនរកអត់មានដង្ហើមនេះខ្ញុំមកយោយដកចូលយោយចេញក៏យោយក៏តគ្នាជាប់អត់មានចន្លោះទេអត់មានចន្លោះទេទុក្ខវេទនាខ្លាំងណាស់ណានេះសូមឲ្យញោមញាតជ្រាបបងបានជាព្រះសម្មាសម្ពុទ្ធលោកហាមយើងមិនឲ្យប្រព្រឹត្តអំពើអកុសលទុច្ចរិតហើយវិបាកផលសភាវៈធ្វើដែលខិតបានហាមមិនបានមាន4ញោមញាតពុទ្ធលោកសំដែងអ្នកណាហាមអត់បានទេខិតក៏បានទី1គឺជារាក្រឹមគ្រានេះចាស់ត្រុតត្រោមក្រឹមគ្រាញោមញាតហាមឯណាបានវាអាចរិយានេះវាលោបថ្នមមកលេបញោមញាតអត់ឲ្យដឹងទេណាយើងជាសបាយស្រួលគ្រប់តែគ្នាអត់ដឹងថាខ្លួនយើងចាស់រាល់យប់រាល់ថ្ងៃដែលកន្លងទៅនេះម្សិលមិញនេះថ្ងៃមួយយប់មួយដែលកន្លងទៅចាស់ចឹងថ្ងៃនេះបន្តិចហើយណាញោមញាតស្ដាប់ធ្វើថ្ងៃនេះមិនញោមញាតម្សិលមិញទេណាអូចាស់ជាងហើយបើយើងអត់ដឹងពេលដល់ថ្ងៃនេះកន្លងផុតនេះចាស់ តិចវិលទៅតាមអាក្បាលក្រពើរទេះណារាល់ថ្ងៃបើយើងអត់ដឹងមកយើងអត់មានបញ្ញាសមានតែយើងស្រួលស្រួលដដែលដដែលហើយនេះអាត្មាប្រាប់ញោមឲ្យច្បាស់អង្គុយស្ដាប់ធ្វើអទេសនាចាស់ជាងសាមញ្ញហើយសាមញ្ញក្មេងចឹងអត់ខាត់អត់ឈ្នះទេអាទី2ជំងឺរោគាក៏ខាត់វាមិនឈ្នះដែរនៅតែមានកាន់វាគ្រុនតែងទួយកថ្នាំមកលាបក៏បាត់ទៅដល់អាពេលមែនទេហ្នឹងជំងឺមែនទេអត់មានពេលណាព្យាបាលទេអាទី3សេចក្តីស្លាប់ទី4វិបាកៈណាគេណាវិបាកៈគឺផលរបស់កម្មដែលយើងធ្វើហើយទុំអត់ឈ្នះទេសភាវៈធ្វើ4យ៉ាងឥឡូវចាស់ជារាហើយនឹងជំងឺរោគាសេចក្តីស្លាប់យើងឃើញហើយតែរាវាមិនឈ្នះប៉ុន្តែវិបាកផលរបស់កម្មអានេះយើងមើលអត់ឃើញទេវិបាកៈគឺផលរបស់កម្មទុំឲ្យឈ្នះពុទ្ធលោកសំដែងថាណដ្ឋិកម្មੰសមੰវលំបានអ្នកណាទៅបេះសម្បល់ចោលបានហ្នឹងណាពុទ្ធលោកទីយើងបេះសម្បល់ចោលបានបានបេះអាបាបបននឹងចោលបានណាទៅបេះបានអត់ឬពុំណសានលោកធៀបថាខ្លួនយើងនេះដូចជាទេរកតូចបាបនិងបនដូចជាមេដាម្ដាយមេដាដែលរសាដែរទៅណាបីកដោកូនការពារទាំងអស់អញ្ចឹងឲ្យផលយើងរក្សាយើងបើបាបបាបឲ្យផលបនបនឲ្យផលយើងទប់អត់ឈ្នះបានអាត្មាលើកឧទាហរណ៍គេថាវិជ្ជាអវិជ្ជាមានលើកឲ្យញោមញាតបើមើលបើអត់ឃើញឬក៏នៅផលណាថាមកពួតដែលផ្ដល់ឲ្យយើងមើលអត់ឃើញទេបានញោមញាតខ្លាំងជីវិតทั้งជីវិតគេបានសោកមើលទៅមិនសោកកើតទុកអីយកជីវិតឯងនេះក៏កើតទុកតែផ្ទួនពីនេះពីនោះវាមិនសូវចប់អានឹងសួរថាសេចក្តីទុកដែលវាកើតលើមាកយើងវាអត់មានហេតុផលតែនឹងវាមានហេតុផលបើញោមទទួលស្គាល់ថាអានឹងជារបស់ផលអញនោះវាចប់ហើយបើញោមមិនទទួលស្គាល់នៅតែធ្ងោយ៉ាងឯងបាទអានឹងអំពើដែលយើងធ្វើពីដើមមកវាអត់ល្អបានវាចេះតែផ្ដល់សេចក្តីទុកពុទ្ធឲ្យយើងទទួលស្គាល់សេចក្តីពិតគឺជារបស់ផងយើងដែលយើងធ្វើហើយអញ្ចឹងចប់ស៊ូទាំងអញ្ចឹងស៊ូត្រឹមទៅកាលណាផលអាក្រក់នឹងអស់ទៅនឹងបានសោកហើយយើងអត់មានធ្ងោស្រែកទេប្រផលរបស់យើងអ្នកដែលគេបានសេចក្តីសោកព្រោះគេធ្វើសាងអំពើជាកុសលគេមិនធ្វើបាបបានជីវិតគេបានសេចក្តីសោកនេះមានតែប៉ុណ្ណឹងឯងញោមញាតបានប្រពន្ធលោកទូលមានព្រានបដៅមនុស្សទាំងអស់ឲ្យប្រព្រឹត្តអំពើល្អដោយកាយវាចាចិត្តអានឹងលោកទូលមានអញ្ចឹងកាលណាបើញោមញាតប្រព្រឹត្តល្អដោយកាយវាចាចិត្តជីវិតជាណាក៏បានសុខដែរកើតមកបានសោកប្រផលល្អដែលយើងធ្វើហ្នឹងតែយើងធ្វើមិនល្អគឺបានសេចក្តីទុក្ខអានេះអាត្មាលើកនេះរបស់វាកាន់តែផលជាហេតុឥឡូវលើករបស់ដែលជាវិជ្ជាមានឲ្យញោមញាតយល់ទាំងអស់គ្នាដូចជាមនុស្សយើងញោមញាតអ្នកណាដូចថាឥឡូវគេរៀនភាសាចុះអ្នកណាគេរៀនភាសាអង់គ្លេសរៀនភាសាបារាំងរៀនជប៉ុនតែគេរៀនភាសាអីចេះភាសាហ្នឹងឯងរៀនជាតួកម្មដល់ចេះភាសាមកជាផលរបស់កម្មខ្ញុំនិយាយគឺមកនេះលើកឲ្យឃើញហើយណាមិនដែលអាណារៀនភាសាអង់គ្លេសវាមិនចេះនឹងអត់ទេតែរៀនចេះហើយអាហ្នឹងផលជាវិជ្ជាមានអាត្មាលើកអញ្ចឹងវិញដូចញោមញាតអារៀនវិជ្ជាអីអាទៅរៀនកាត់សក់ចេះកាត់សក់ហើយហ្នឹងអារៀនជាទូកម្មដល់ចេះកាត់សក់វាជាផលរបស់កម្មអាហ្នឹងអាត្មាលើកឲ្យយល់ចឹងបើញោមញាតទៅរៀនអីរៀនវិជ្ជាអីទៅរៀនពេទ្យវាចេះវិជ្ជាព្យាបាលពេទ្យឯងណាអារៀនជាទូកម្មអាដល់ចេះព្យាបាលជំងឺជាផលរបស់កម្ម អានេះមនុស្សអាស្រ័យយ៉ាងឯងបងអានេះលើកហេតុជាវិជ្ជមានឲ្យញោមញាតយល់បានតែធ្វើអីបាននោះបានពុទ្ធិកាពុទ្ធលោកសំដែងតែយាតិសង្វបតេពិជាងតាតិសង្លបតេផលាំងវបៈវបៈប្រែតការសាបព្រោះអ្នកស្រែចង្ការដែលគេសាបព្រោះបុគ្គលដែលបានធ្វើអំពើល្អនឹងបានផលល្អធ្វើអំពើអាក្រក់បានផលអាក្រក់ដូចញោមញាតយ៉ាងឯងអ្នកស្រែញោមញាតយកពូជស្រូវដំណើបទៅសាបព្រោះដល់ផ្លែមកស្រូវដំណើបវិញហើយដល់បានទេហើយព្រោះញោមសាបព្រោះពូជស្រូវដំណើបញោមយកស្រូវខ្សាយទៅសាបព្រោះផ្លែមកស្រូវខ្សាយហើយញោមញាតយកស្រូវពូជស្រូវក្រហមទៅសាបព្រោះផ្លែមកក្រហមហើយបានថាបុគ្គលសាបព្រោះពូជបែបណារមែងបានផ្លែផ្កាបែបនោះនេះជាពុទ្ធិកាពុទ្ធលោកសំដែងឲ្យយើងយល់ហើយបងញោមញាតយកក្របអលៈទៅសាបព្រោះផ្លែមកយកពោតទៅសាបព្រោះផ្លែមកពោតហើយបងវាមិនដែលខ្លាយទេថាបុគ្គលដែលធ្វើអំពើល្អបានផលល្អធ្វើអំពើអាក្រក់បានផលអាក្រក់កល្យាណការីកល្យាណងបាបការីជាបាបកម្មនេះជាពុទ្ធិកាដែលសំដែងឲ្យយើងពុទ្ធបរិស័ទយល់បានសុំឲ្យញោមញាតកុំប្រព្រឹត្តអំពើអាក្រក់កម្មអាក្រក់តែធ្វើហើយត្រូវតែឲ្យផលត្រូវតែទទួលជាអត់រួចទេហើយតែបានទទួលហើយញោមញាតស្រែកធ្ងោហើយអូយមិនក៏ជីវិតឯងបានទុកបានលំបាកអីមិនសូវលហែកជីវិតគេបានសោកអានឹងខ្លួនយើងធ្វើយ៉ាងឯងធ្វើអីបានហ្នឹងផងពុទ្ធលោកសំដែងចឹងនេះសម្រាប់ពុទ្ធសាសនារឿងដែលធំបំផុតសម្រាប់ពុទ្ធសាសនាញោមញាតយល់ថាពុទ្ធលោកឲ្យយើងសន្សំអីថាសន្សំបញ្ញាណាញោមញាតពុទ្ធលោកត្រាស់ដឹងបានដោយសាងបញ្ញាគេលោកសាងបញ្ញាបារមីហ្នឹងប៉ុន្តែបញ្ញារបស់ពុទ្ធក៏បញ្ញាជាលោកុត្តរៈបញ្ញាដែលលោកយល់ដឹងដែលត្រាស់ដឹងនៅសច្ចធម៌បានហ្នឹងគឺបញ្ញាជាលោកុត្តរៈខ្ពង់ខ្ពស់បំផុតតែបញ្ញារបស់យើងហៅលោកយៈបញ្ញាបញ្ញារបស់បុថុជនកើតពីការសិក្សារៀនសូត្រឲ្យមានបញ្ញារបស់យើងសម្រាប់មករកទ្រព្យរកសម្បត្តិចិញ្ចឹមជីវិតរបស់យើងឲ្យបានសុខស្រួលបរិបូរណ៍តែមានទ្រព្យសម្បត្តិច្រើនជីវិតមានសុភមង្គលហើយណាញោមញាតនឹងពុទ្ធិការបស់ពុទ្ធតែញោមញាតខ្វះបញ្ញាហើយជីវិតនឹងគឺសោកឲ្យព្រួយលំបាកនឹងពុទ្ធលោកប្រាប់ត្រូវញោមញាតយល់នេះសំខាន់ធំគឺពុទ្ធឲ្យយើងសន្សំបញ្ញាមុនដំបូងបាននៅក្មេងៗហ្នឹងត្រូវរៀនសូត្របានអាត្មាទេសនាប្រាប់តែណោះលោកយាយលោកតាលោកពុំដែរឲ្យកូននឹងរៀនសូត្រឲ្យដល់ត្រើយត្រាននៃវិជ្ជារុញឲ្យដល់យ៉ាងបងនេះពុទ្ធសាសនាលោកសំដែងប៉ុណ្ណឹងសម្បីត្រាស់ដឹងពុទ្ធត្រាស់ដឹងដោយបញ្ញាដែលអត់បញ្ញាត្រាស់ដឹងអត់បានទេព្រោះយើងមានទ្រព្យមានសម្បត្តិច្រើនដោយសារបញ្ញាតែខ្វះបញ្ញាឲ្យរកអត់បានទេខ្វះអានេះសូមឲ្យញោមញាតប្រុងប្រយ័ត្ននៅជីវិតលោកីបច្ចុប្បន្នជាមនុស្សនេះណាញោមញាតហើយលោកសំដែងទៀតអាសម្បត្តិជាលោកយៈបច្ចុប្បន្ននេះជាជើងចិន្តាជាគ្រឹះឲ្យញោមញាតទៅកាន់សួននិងនិព្វានបានចុះបើជីវិតរបស់ញោមញាតបើវាខ្វះបច្ច័យ4ហ្នឹងហើយញោមញាតមានសេចក្តីសុខណាទៅធ្វើទានធ្វើសិលណាបានរកតែបាយបរិភោគវាមិនគ្រប់មាត់ហ្នឹងណាបានបើញោមញាតមានរបស់4យ៉ាងគ្រប់គ្រាន់បានញោមញាតយករបស់ទៅធ្វើទានហើយអាចទៅរក្សាសិលឲ្យបានអស់ព្រោះជីវិតយើងបានសុខនេះគេថាជាហេតុបើគ្មានបច្ច័យ4ញោមញាតប្រាថ្នាទៅឋានសួគ៌ក៏មិនបានទៅនិព្វាននេះក៏អត់បានព្រោះវាខ្វះតាមបានទេញោមញាតម៉ោង9:05 នាទីឲ្យតិចបន្តិចទៀតអើ តែអាត្មាទេមើលទៅមុខញោមញាតដែលសពឹបសពូនដូចធុញថប់សម្បើមហើយថាចុះទិសឲ្យយូរម្ល៉េះឯងចុកជើងចុកដៃតែអាត្មាសម្លឹងមើលមុខញោមដែលបើញោមមិនធុញត្រូវមើលនៅរញឹមរញ៉ែមទៅអស់សប្បាយចិត្តទៅអីទេឥឡូវមើលទៅសពឹបសពូនគ្រប់តែគ្នាអាត្មាលើកធ្វើមួយទៀតបន្តិចខាងក្រោយមុនចំញញែព្រោះទុកពេលឲ្យប្រសង់លោកសូត្រពុស្ដាព្រោះអីតទៅទៀតអនាថបណ្ឌិកសេដ្ឋីសម្រាប់អ្នកដែលបានបួសបានរៀនស្គាល់អនាថបណ្ឌច្បាស់ហើយព្រះអនាថបណ្ឌិកសេដ្ឋីជាសេដ្ឋីដែលមានទ្រព្យច្រើនក៏សាងវត្តចេតពន្ធនឹងនៅក្រុងសាវត្ថីដែនកោសលនឹងថ្វាយទៅពុទ្ធលោកគង់នៅហ្នឹងព្រះញោមញាតបានធ្វើធម្មយាត្រាទៅប្រទេសឥណ្ឌាក៏ទៅឃើញតែវត្តចេតពន្ធទៅដល់មានគ្រឹះមានស្នាមនៅជាដំណែវត្តចេតពន្ធថ្ងៃមួយអនាថបណ្ឌិកាសេដ្ឋីនាំភ័ណ្ឌទៅអង្គាសថ្វាយប្រពន្ធនិងព្រះភិក្ខុសង្ឃនៅគង់នៅក្នុងវត្តចេតពន្ធហ្នឹងដល់អង្គាសភ័ណ្ឌថ្វាយចំពោះប្រពន្ធនិងព្រះភិក្ខុសង្ឃចប់ហើយធ្វើភត្តកិច្ចឆ្អែតស្កប់ស្កល់អស់ហើយប្រពន្ធលោកសម្ដែងធ្វើប្រាប់អនាថបណ្ឌិកសេដ្ឋីធម្មនាលកហបតីរបស់5យ៉ាងនឹងវាក្រហើយមនុស្សគឺចង់បានគ្រប់គ្នាមិនមែនសម្រាប់ញោមញាតទេមនុស្សលើផែនដីចង់បានដូចតែគ្នាទាំងអស់ស្មើទូទៅទាំងអស់ហើយវាក្រទី1គឺចង់បានអាយុវែងញោមញាតចង់បានអាយុវែងអាយុខ្លីនឹងគេដែរចង់បានហើយហ្នឹងមិនមែនញោមញាតទេបារាំងអាមេរិកកាំងចិនយួនក៏ចង់បានដូចតែគ្នាទី2ពើសម្បល់កាយល្អញោមញាតណាមិនចង់បានទេវាចង់ហើយណាទី3សេចក្តីសោកចង់បានណាទី4ទ្រព្យសម្បត្តិហើយនឹងយស័ក្តិទី5ដល់អស់ជីវិតទៅឲ្យទៅកើតទេវតាក្នុងឋានសួគ៌ញោមមើល5យ៉ាងនេះមានណាមួយដែលញោមមិនចង់បានទេហ៎អូណ៎ហើយមិនចង់បានតែញោមអង្គុយស្ដាប់ធ្វើទេណាក៏ចង់បានដែរបារាំងអាមេរិកខាងមិនក៏ចង់បានដូចគ្នាណោះបានប្រពន្ធលោកសម្ដែងធម្មនាលកហបតីរបស់5យ៉ាងនេះមិនបានដោយការបន់ស្រន់ទេណាកហបតីបានដោយការធ្វើទាំងអស់លោកបញ្ជាក់ថាបន់ស្រន់អត់បានចុះញោមញាតទៅសុំអាយុវែងណាឲ្យអាយុវែងញោមបានហ្នឹងញោមមានចង់បានអាយុវែងតែកុំសម្លាប់សត្វញោមមើលហេតុតែពីយើងនេះទេតែអំពើរបស់យើងទាំងអស់កុំសម្លាប់សត្វបានអាយុវែងទី2មានពើសម្បល់កាយល្អភ្លឺថ្លាឆ្លោះល្អពីកំណើតអាហ្នឹងវាល្អពីកំណើតសាច់ភ្លឺថ្លានេះហេតុកើតពីទោសៈមានកំហឹងកោតក្រោតខឹងច្រើនកើតជាអនាគតទៅពើសម្បល់អត់ល្អទេខ្មៅកញេះហើយអូយមនុស្សស្រីមនុស្សប្រុសអ្នកណាអ្នកខឹងច្រើនមកញញថាមកណាខឹងច្រើនគេមនុស្សស្រីមនុស្សប្រុសគេដឹងដែរមនុស្សស្រីដែលខឹងជាងការប្តីនឹងបានប្តីមកมันប្រកបដោយធ្វើឃើញប្តីគេឯងគេជួយធ្វើការរកស៊ីប្រពន្ធមិនដាក់ដៃប្តីឯងអត់រវល់ដើរលេងទៅប៉ោឡែទៅប្រុសប្រាជ្ញទៅផឹកស៊ីទៅជាមួយក្មេងជាមួយពួកស្ទាវទៅឲ្យជួនកាលក៏ផ្លិតទៅមានស្រីមានញីទៅអានឹងកាន់តែខ្លាំងទៀតខឹងអាកំហឹងមកនៅលើប្រពន្ធទាំងអស់ ចុះធ្វើការរកស៊ីតែឯងមិនដាក់ដៃប្តីអត់ជួយមើលប្តីគេឯងគេជួយមែនទេប្តីខឹងអញ្ចឹងការមានកូនមិនប្រកបដោយធ្វើអតិកូននៅស្ទាវទំនើងទៀតឃើញទេប្តីក៏ឲ្យកំហឹងអាកូនក៏ឲ្យកំហឹងវាផ្ដុំនៅទាំងអស់វាកំហឹងនេះទោសៈនេះពុទ្ធថាជាភ្លើងណាញោមញាទោសៈគិមោហៈគិហ្នឹងណាអាល្ងងក៏ជាភ្លើងអាកំហឹងក៏ជាភ្លើងដែរខឹងក្តៅដុតកំឡោយបើអញ្ចឹងទេសនាថ្ងៃនេះសម្រួលញោមឲ្យបន្ធូរសេចក្តីខឹងឲ្យញោមនេះទទួលស្គាល់សេចក្តីពិតថាអំពើរបស់អញធ្វើពីអតីតវាមិនល្អបើមកជួបប្តីអញ្ចឹងអាម៉ានេះញោមញាបើមកជួបកូននេះទទួលស្គាល់សេចក្តីពិតអីវាចប់តស៊ូទៅបើតែញោមមិនទទួលស្គាល់សេចក្តីពិតនៅតែទោសៈយ៉ាងឯងយើងបញ្ចប់ថានេះកម្មរបស់អញធ្វើពីមុនមកអត់ល្អទេបើមកជួបនឹងប្រុសអញ្ចឹងជួបប្តីអញ្ចឹងជួបកូនអញ្ចឹងចប់តស៊ូវាធូរស្រាលអាម៉ានេះញោមញាតឲ្យតែយើងទទួលស្គាល់សេចក្តីពិតវាអត់មានអីតែទេបញ្ចប់ឯតស៊ូមួយជីវិតហ្នឹងបងធ្វើម៉េចយើងកម្មយើងធ្វើរួចទៅហើយហ្នឹងអាហ្នឹងបានវាចប់បងហើយបើចប់ហើយដល់កើតជាអនាគតសម្បុរភ្លឺថ្លាលំអពីកំណើតមកមិនចាំពិបាកលៀបលេយកលេមកលៀបឡូនអីទេញោមញាតហើយទៅសម្បុរខ្មៅលៀបលេជួយយ៉ាងម៉េចក៏វាមិនឈ្នះចង់មកលំអធម្មជាតិហ្នឹងណាបងភ្លឺសាច់ឲ្យសម្បុរពើល្អធម្មជាតិមិនបាច់ពិបាកយកអីមកជួយហ្នឹងហើយបើទៅយកលេមកជួយទៅកាន់តែល្អអានេះវាស្រស់បងប្រុសអាហ្នឹងចង់បានពើសម្បុរល្អចង់បានសេចក្តីសុខតែរញោមញាតរក្សាសិល5សិល5ជាសិលរបស់មនុស្សនៅលើផែនដីពុទ្ធលោកសំដែងព្រោះញោមញាតខ្លះដូចជាវាបានដល់ហើយសម្រាប់សត្វក៏មិនដែលសម្លាប់ដូចជាប់មួយទៅហើយអាលួចទ្រព្យគេក៏មិនដែលអាទៅបៀតបៀនប្តីប្រពន្ធកូនគេក៏មិនដែលដូចជាប់សិលហើយប៉ុន្តែអាកុហកមួយច្រើនឈ្មួញអ្នកលក់ដូរអានេះចំនួននេះជាប់អាពាក្យកុហកហ្នឹងកុហកថាម៉េចខ្លួនចង់បានឡែកធ្ងោប្រាប់អ្នកប្រទេសហ្នឹងក្មួយអើយប្អូនអើយខ្ញុំទិញមកថ្លៃណាហើយប៉ុន្តែតាមពេលកុហកគេទេកុំពោលពាក្យហ្នឹងណាដល់អាត្មាបង្រៀនអាហ្នឹងទៀតកុំឲ្យកុហកទេព្រោះធម្មតាអ្នកលក់មិនដែលអាណាគេទិញមួយរៀលលក់ទៅវិញមួយរៀលទេតែទិញមួយរៀលគេលក់ទៅវិញមួយរៀលកន្លះមួយរៀលគេចង់បានចំណេញហ្នឹងហើយបានចេះកុំទៅពោលទៅអូនប្រាប់គេហ្នឹងខំមកកុហកយើងលក់តាមដំណើរទៅ។